ប្រាំមួយផ្លូវដែលគ្រោះថ្នាក់បំផុតនៅលើពិភពលោកអ្នកសាកសម័យថាអ្នកកំពុងធ្វើដំណើរជាមួយមនុស្សជាទីស្រឡាញ់របស់អ្នកដោយឆ្លងកាត់ផ្លូវដែលមានគ្រោះថ្នាក់បំផុតនៅលើពិភពលោកប៉ុន្តែជួនកាលមានផ្លូវគ្រោះថ្នាក់ខ្លះក៏មនុស្សយើងមិនសូវជាយកចិត្តទុកដាក់ដែរគ្រាន់តែគិតពីការបើកបរលើផ្លូវគ្រោះថ្នាក់ទាំងនោះនឹងកាន់ចង្កូតឡានរបស់អ្នកដោយប្រុងប្រយ័ត្ន ដូច្នេះយើងសូមណែនាំឲ្យស្គាល់ផ្លូវដែលគ្រោះថ្នាក់បំផុតទាំង6កន្លែងនៅលើពិភពលោកចង់ដឹងថាផ្លូវទាំងនោះនៅទីណាខ្លះហើយវាគ្រោះថ្នាក់យ៉ាងណានោះសូមបញ្ជូនទៅតាមដានទស្សនាទាំងអស់គ្នាទី6ផ្លូវដានថនអាឡាស្កាវាគឺជាផ្លូវថ្នល់ដែលដាច់ឆ្ងាយពេលជាងគេបំផុតនៅលើពិភពលោកវាមានសីតុណ្ហភាពត្រជាក់ហើយអ្នកដែលបើកបរយន្តនៅលើផ្លូវនេះ ត្រូវតែត្រៀមលក្ខណៈឲ្យបានគ្រប់គ្រាន់ទី5ផ្លូវរូម៉ានីផ្លូវនេះនៅប្រទេសរូម៉ានីមានភាពល្បីល្បាញដោយសារតែមានទិដ្ឋភាពដ៏អស្ចារ្យនិងគ្រោះថ្នាក់វាមិនមែនជាផ្លូវថ្នល់ដែលខ្ពស់បំផុតនោះទេប៉ុន្តែវាប្រកបជាមានគ្រោះថ្នាក់ដោយសារតែភាពបត់បែនដូចជាអន្ទង់នេះឯងទី4ផ្លូវរូម៉ានីកាលៀនប្រទេសចិនអត្ថន័យនៃផ្លូវរូម៉ានីកាលៀន គឺជាផ្លូវថ្នល់មួយដ៏ចោតបំផុតនៅលើពិភពលោកហើយបានក្លាយទៅជាផ្នែកមួយនៃតំបន់ទេសចរដែលគួរឲ្យចាប់អារម្មណ៍បំផុតនៅក្នុងតំបន់នេះផ្លូវរូងក្រោមដីប្រវែង 1200 ម៉ែត្រឆ្លងកាត់តាមភ្នំនេះមានកម្ពស់ 15 ហ្វីតនិងទទឹង 12 ហ្វីត ទី3 ផ្លូវ BR116 នៅប្រេស៊ីលត្រូវបានគេស្គាល់ផងដែរថាជាផ្លូវ Highway ដែលគ្រោះថ្នាក់បំផុតមួយ វាលាតសន្ធឹងរហូតដល់ 2700 ម៉ាយអាកាសធាតុមិនស្ថិតស្ថេរនិងច្រាំងថ្មចោតដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ធំៗគឺជាអ្វីដែលធ្វើឲ្យផ្លូវ BR116 គឺជាផ្លូវដែលគ្រោះថ្នាក់បំផុតមួយនៅលើពិភពលោករបស់យើងទី2 ផ្លូវកូលីយ៉ាម៉ាប្រទេសរុស្ស៊ីដំបូងផ្លូវនេះត្រូវបានសាងសង់ឡើងដោយពួកអ្នកទុះហើយត្រូវបានគេដាក់ឈ្មោះថាផ្លូវមរណៈ ពួកគេបានចាប់ផ្ដើមសាងសង់នៅឆ្នាំ1935និងមើលទៅគួរឲ្យខ្លាចខ្លាំងណាស់ហើយផ្លូវមួយនេះផងដែរចុះអាប់ជារៀងរាល់ថ្ងៃទី1ផ្លូវយ៉ាហ្គាសប្រទេសប៊ូលីវីផ្លូវនេះមានភាពល្បីល្បាញដោយសារតែភាពឆក់យកជីវិតមនុស្សរាប់សិបនាក់រហូតដល់200ទៅ300នាក់ក្នុងមួយឆ្នាំផ្លូវនេះត្រូវបានគេសាងសង់ឡើងរហូតដល់គែម នៃច្រាំងថ្មចោតផ្លូវនេះត្រូវបានចាប់ទុកថាជាផ្នែកមួយនៃតំបន់គ្រោះថ្នាក់បំផុតនៅលើពិភពលោករបស់យើងសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបើលោកអ្នកពេញចិត្តកុំភ្លេចចុចពាក្យ Subscribe និងរង់ចាំការកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណ